ចូលរួមជាមួយការកបាក់ក្រហមកម្ពុជានាពេលនេះការកបាក់ក្រហមកម្ពុជានឹងចាត់ចែងទាំងសម្ភារៈគ្រឿងឧបភោគបរិភោគយកទៅចែកជូនប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ហើយគូបញ្ជាក់ផងដែរថានៅប្រមាណសប្តាហ៍ថ្មីៗនេះសម្ដេចកតិប្រមណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានការកបាក់ក្រហមកម្ពុជាបានចុះចែកអំណោយសង្គ្រោះដល់ប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ដែលផ្ទាល់នៅក្នុង ខេត្តសេមរៀបបន្ទាយមានជ័យខេត្តកំពង់ធំខេត្តបាត់ដំបងប៉ៃលិនប្រាវិហារនិងនៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2013នេះនៅក្នុងខេត្តពោធិ៍សាត់ចានេះគឺជាព័ត៌មានដែលពាក់ព័ន្ធទៅនឹងជំនួបសវនាការរវាងសម្តេចកតិប្រមណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលជាប្រធានការកបាក់ក្រហមកម្ពុជាដែលយើងក៏សង្កត់ធ្ងន់ថានៅក្នុងរយៈពេលចុងក្រោយនេះលោករដ្ឋសម័យគឺសម្រាប់ស្ថាប័នមនុស្សធម៌ដ៏ធំនៅក្នុងប្រទេសជាតិក
ដែលបានបញ្ជាឲ្យឃើញអំពីភាពជឿជាក់ទៅលើការដឹកនាំរបស់សម្តេចកតិប្រមត្តបុណ្ឌរនីហ៊ុនសែនដែលជាប្រធានកាកបាទក្រហមកម្ពុជាដែលតែងតែយកនៅធនធានថវិកា ក៏ដូចជាសម្ភារៈរបស់សប្បុរសជនដែលបានបរិច្ចាគតាមរយៈការកបាល់ក្រហមកម្ពុជាទៅចែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋរងគ្រោះនៅក្នុងប្រការផ្សេងៗជាពិសេសគឺយើងផ្ដោតទៅលើបងប្អូនប្រជាពលរដ្ឋដែលទទួលរងគ្រោះដោយសារតែគ្រោះទឹកជំនន់ដែលនៅក្នុងរយៈពេលចុងក្រោយនេះនៅក្នុងបណ្ដាខេត្តមួយចំនួនគឺសម្ដេចកតិប្រមត្តបានអញ្ជើញទៅផ្ទាល់ចុះចែកដោយផ្ទាល់ប៉ុន្តែនៅក្នុងនោះនៅតាមបណ្ដាខេត្តមួយចំនួនទ
Cambodia, the Josu Sotokodia, Nom Yok Am Nows and Group Anton, the Jai Jun, Tadal, a bomb over Chibra, a wrong group Hong Dai. អរគុណកញ្ញាធារីបាទព័ត៌មានជាបន្តនេះគឺអភិបាលនៃគណៈអបាលខេត្តដំបន់ជ័យនៅវិញគឺបានអញ្ជើញចុះត្រួតពិនិត្យគម្រោងបង្កើតតំបន់រមណីយដ្ឋានធម្មជាតិអូរទឹកចោលស្ថិតនៅក្នុងភូមិត្រពាំង ឯកឧត្តមសោតវិបានមានប្រសាសន៍ថាក្រុមគុណយោបាយឆ្នះឆ្នះរបស់សម្តេចអគ្គមហាសេនាប្រដេជហ៊ុនសែនបានប្រែក្លាយតំបន់ដែលអសន្តិសុខគ្មានការអភិវឌ្ឍឲ្យក្លាយទៅជាតំបន់សន្តិសុខប្រកបដោយការអភិវឌ្ឍលើគ្រប់វិស័យជាក់ស្ដែងតំបន់រមណីយដ្ឋានធម្មជាតិអូរទឹកចោលនេះគឺស្ថិតនៅក្នុងព្រៃធម្មជាតិដែលពីមុនមិនសូវមានភ្ញៀវទេសចរនៅក្នុងស្រុកចូលមកទស្សនាទេដោយស្ថានភាពប្រទេសជាតិស្ថិតនៅក្នុងភាពអសន្តិសុខហើ
ើរដោយថ្មើរជើងចូលទៅក្នុងព្រៃប្រវែងប្រហែលពី4ទៅ5គីឡូម៉ែត្រប៉ុន្តែនៅពេលបច្ចុប្បន្ននេះបើចង់ទៅលេងតំបន់នោះយើងធ្វើដំណើរដោយថ្មើរជើងប្រហែលតែ300ទៅ400ម៉ែត្រតែប៉ុណ្ណោះឯកឧត្តមសុខធវីបានបញ្ជាក់បន្តទៀតថាបន្ទាប់ពីសិក្សាផ្លូវចូលទៅកណ្ដាលបណ្ដុះនោះរួចហើយនឹងចាប់ផ្ដើមធ្វើផ្លូវចូលទៅដែលឲ្យកាត់ទាំងនេះចូលថែមទៀតនៅក្នុងការចូលទស្សនាដែលជាតំបន់រមណីយដ្ឋានទឹកធ្លាក់ធម្មជាតិនៅក្នុងខេត្តដ៏មានជ័យមួយនេះដែលមានចម្ងាយពីទីរមខេត្តដ៏មានជ័យប្រហែលពី25គីឡូម៉ែត្រតែប៉ុណ្ណោះបាទនេះគឺតាក់ទងទៅនឹងវិស័យទេសចរគឺតាក់ទងទៅនឹងវិស័យទេសចរធម្មជាតិនៅក្នុងខេត្តឧត្តរមានជ័យខេត្តឧត្តរមានជ័យចា៎បើតាពិតទៅនៅក្នុងប្រទេសកម្ពុជាមានវិស័យទេសចរធម្មជាតិច្រើនណាស់បាទធនធានធម្មជាតិបាទធនធានធម្មជាតិច្រើនណាស់ដែលជាកត្តាមួយតាក់ទាញនៅភ្ញៀវទេសចរជាតិនិងអន្តរជាតិចា៎ហើយយើងឃើញថានេះគឺជាអំណោយផលមួយសម្រាប់ប្រទេសកម្ពុជាដើម្បីតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិហើយនៅពេលបច្ចុប្បន្ននេះគឺថារាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាក្រសួងទេសចរដែលជាក្រសួងជំនាញកំពុងតែសិក្សានិងបង្កើននៅតំបន់ទេសចរជាច្រើនទៀតជាពិសេសគឺតំបន់ទេសចរធម្មជាតិនេះឯងបាទអរគុណចាជាការពិតលោករស្មីដែលយើងកោះសម្គាល់នៅក្នុងរយៈពេលចុងក្រោយនេះសម្រាប់ឥឡូវវិស័យទេសចរពីមួយឆ្នាំទៅមួយឆ្នាំគឺឃើញតែកាន់តែរីកចម្រើនខ្លាំងហើយហើយនៅក្នុងនោះសម្រាប់នៅតំបន់មួយចំនួនដូចជានៅខាងខេត្តឧត្តរមានជ័យនេះជាដើមគឺជាតំបន់ទេសចរដែលជាធនធានធម្មជាតិដែលយើងមិនទាន់បានស្គាល់ហើយសង្គមជឿជាក់ថាបន្តពីមានការអភិវឌ្ឍនៅក្នុងតំបន់នេះគឺនឹងអាចតេទីនៅភៀវទេសចរជាតិនិងអន្តរជាតិហើយនៅក្នុងនោះផងដែរសម្រាប់ប្រទេសជាតិកម្ពុជាយើងគឺសម្បូរទៅដោយរមណីយដ្ឋានធនធានធម្មជាតិនិងប្រវត្តិសាស្ត្រដែលនៅក្នុងនោះយើងក៏សម្គាល់ជាការចាប់អរំហើយមួយវិញទៀតចាប់ពាក់ព័ន្ធទៅនឹងសេវាកម្មរបស់បងប្អូនប្រជាពលរដ្ឋក៏មានការយល់ដឹងច្រើនដែរតកតងទៅនឹងការផ្ដល់សេវាកម្ម
ជូនទៅដល់ភ្ញៀវជាតិនិងអន្តរជាតិដែលចូលទៅលេងកំសាន្តនៅតំបន់នោះហើយសង្ឃឹមជឿជាក់ថាសម្រាប់តំបន់រមណីយដ្ឋានថ្មីៗទៀតដែលខាងក្រសួងទេសចរគឺកំពុងតែធ្វើការអភិវឌ្ឍនោះគឺនឹងអាចធ្វើការតេទៀងទៅដល់ភ្ញៀវជាតិជាពិសេសគឺភ្ញៀវអន្តរជាតិឲ្យចូលទៅលេងកំសាន្តកាន់តែច្រើនឡើងថែមទៀតដែលជាការជំរុញឲ្យវិស័យសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាគឺមានការកាន់តែរីកចម្រើនខ្លាំងថែមទៀត ចាស់ហើយព័ត៌មានអាជីវបន្តទៅទៀតនេះគឺមកពីខាងខេត្តកណ្ដាលជុំវិញចាស់សកម្មភាពរបស់ខាងខណ្ឌរដ្ឋបាលកណ្ដាលចាស់ខាងខណ្ឌរដ្ឋបាលជលផលកណ្ដាលនោះគឺបានចុះធ្វើប្រតិបត្តិការនៅក្នុងការបង្ក្រាបនៅបាត់ល្មើសនេសាទដែលស្ថិតនៅក្នុងភូមិសាស្ត្រឃុំក្រាំងជើស្រុកស្អាង ចាស់កម្លាំងខណ្ឌរដ្ឋបាលជលផលកណ្ដាលសហការជាមួយនឹងកម្លាំងអធិការកិច្ច រដ្ឋបាលជលផលចាក់ទមុកនិងកម្លាំងនគរបាលប៉ោះរដ្ឋបាលក្រាំងយើនៅព្រឹកថ្ងៃទី1ខែវិច្ឆិកាម្សិលមិញនេះគឺបានចេញប្រតិបត្តិការចុះបង្ក្រាបនៅបាត់ល្មើសនេសាទនៅតាមគោលដៅសំខាន់ចំនួន2គឺនៅក្នុងភូមិសាស្ត្របឹងប្រាំរយនិងក្បាលអូអណ្ដូងដែលស្ថិតនៅក្នុងឃុំក្រាំងយើស្រុកស្អាងខេត្តកណ្ដាល ប្រតិបត្តិការនេះដឹកនាំកម្លាំងដោយលោកឆលផាឡានីរងខណ្ឌរដ្ឋបាលជលផលកណ្ដាលនិងលោកសេងធីមនាយផ្នែករដ្ឋបាលជលផលបាសាក់ដោយប្រើកណូតចំនួន3គ្រឿងបើតាមការបញ្ជាក់របស់មន្ត្រីរដ្ឋបាលជលផលខាងលើនេះក៏ប្រតិបត្តិការនេះបានធ្វើឡើងទៅតាមការណែនាំរបស់ឯកឧត្តមអភិបាលខេត្តនិងតាមការចង្អុលបង្ហាញពីសំណាក់ឯកឧត្តមនៅធួរប្រតិភូរិករដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាប្រធានរដ្ឋបាលជលផល ជាលទ្ធផលកម្លាំងខណ្ឌរដ្ឋបាលជលផលរឹបអូសនិងកំទេចចោលនៅឧបករណ៍សាយើនស្បៃមុងចំនួន 45 ម៉ូឌលរបាំងស្បៃមុងចំនួន 3500 ម៉ែត្រនិងបង្គោលតូចធំចំនួន 600 ដើមព្រមទាំងបានចាក់លែងត្រីចម្រុះនៅក្នុងបឹងធម្មជាតិវិញចំនួន 50 គីឡូក្រាម នៅក្នុងនោះដែរសមត្ថកិច្ចចម្រុះបានធ្វើការអប់រំណែនាំដោយតម្រូវឲ្យធ្វើកិច្ចសន្យាបញ្ឈប់ប្រព្រឹត្តបទល្មើសនេសាទដាក់ដៃចាប់ត្រីចំនួន 2 នាក់ ទន្ទឹមនឹងការបង្ក្រាបនេះលោកឃ្លាំងវ៉ាន់ធុលនាយខណ្ឌរដ្ឋបាលជលផលកណ្ដាលបានបានដឹងទៀតថាលោកបានចាត់ចែងកម្លាំងនៅក្នុងខណ្ឌឲ្យចុះបង្ក្រាបបទល្មើសនេសាទគ្រប់ស្រុកនៅក្នុងខេត្តហើយប្រតិបត្តិការនេះគឺជាលើកទី 56 ហើយលើបេសកកម្មការពារប្រភពធនធានជលផលចានេះគឺជាសមិទ្ធផលថ្មីមួយទៀតសម្រាប់ខាងខណ្ឌរដ្ឋបាលជលផលកណ្ដាលដែលបានចុះធ្វើកិច្ចសហការនៅក្នុងការបង្ក្រាបបទល្មើសនេសាទនៅក្នុងភូមិសាស្ត្រឃុំក្រាំងយើស្រុកស្អាងដែលនេះគឺជាលើកទី 56 ដោយនឹងខ្ញុំបានជម្រាបជូនពីខាងដើមហើយនៅក្នុងនោះពាក់ព័ន្ធទៅនឹងបាត់ល្មើសនេសាទនេះបន្តពីមានការចេញនៅចាក់សារចរនៅក្នុងការបង្ក្រាបក៏ដូចជាហាមឃាត់នៅក្នុងការនេសាទប្រើនៅឧបករណ៍ខុសច្បាប់ពីព្រោះអីយើងដឹងហើយសម្រាប់ការប្រើនៅឧបករណ៍ខុសច្បាប់ បាត់ល្មើសនេសាទនេះគឺអាចនឹងប៉ះពាល់ទៅដល់ធនធានធម្មជាតិច្រើនប៉ុន្តែនៅក្នុងនោះអ្វីដែលសំខាន់យើងទន្ទឹមនឹងការកើតឡើងជាបន្តបន្ទាប់នេះខាងជំនាញក៏បានខិតខំក៏ដូចជាបង្ក្រាបបានច្រើនដែរនៅតាមបណ្ដាខេត្តមួយចំនួនចា៎បាទអរគុណកញ្ញាធីរីបាទព័ត៌មានជាបន្តនេះគឺសមាគមអ្នកវិទ្យាល័យនិងទីភ្នាក់ងារអចលនទ្រព្យកម្ពុជាបានបើកកិច្ចប្រជុំដើម្បីបង្កើតសមាគមដំណាក់ការទី 2 រសៀលថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2008សមាគមអ្នកវិទ្យាល័យនិងទីភ្នាក់ងារអចលនទ្រព្យកម្ពុជាបានបើកកិច្ចប្រជុំស្ដីពីការបង្កើតសមាគមដំណាក់ការទី2នៅសន្តិការលើរយ៉ាល់ភ្នំពេញលោកចេងខេងប្រធានសមាគមអ្នកវិទ្យាល័យនិងទីភ្នាក់ងារអចលនទ្រព្យកម្ពុជាបានលើកឡើងថាកិច្ចប្រជុំនេះគឺផ្ដោតសំខាន់លើគោលបំណងធំៗជាច្រើនដែលទាក់ទងនឹងបញ្ហាប្រឈមចំពោះសមាជិកសមាគមអ្នកវិទ្យាល័យនិងទីភ្នាក់ងារអចលនទ្រព្យវត
ដែលបានជួបជុំគ្នាដើម្បីពិភាក្សាអំពីការអភិវឌ្ឍនៃកិច្ចប្រជុំមួយនេះគឺធ្វើយ៉ាងណាឲ្យមានលទ្ធផលអាចបំរើបាននៅផលប្រយោជន៍របស់សមាជិកសមាគម ក៏ដូចជាបង្ហាញពីទិសដៅនៃការអភិវឌ្ឍនៅក្នុងវិស័យអចលនទ្រព្យនៅកម្ពុជាដើម្បីឆ្ពោះទៅកាន់ការអភិវឌ្ឍជាលក្ខណៈស្តង់ដារអន្តរជាតិស្របទៅនឹងទិសដៅសមហានកម្មអាស៊ានឆ្នាំ2055ខាងមុខនេះលោកនុនរទ្ធីនាយកប្រតិបត្តិក្រុមហ៊ុនបុណារៀលជីក្រុបដែលបានចូលរួមនៅក្នុងកិច្ចប្រជុំបានបញ្ជាក់ថាកិច្ចប្រជុំនេះគឺវាបានផ្តល់នូវអត្ថប្រយោជន៍ជាច្រើនទៅដល់ក្រុមហ៊ុនដែលជាសមាជិកនិងអ្នកទទួលយកន
ដើម្បីឈានទៅពង្រឹងស្តង់ដារនៅក្នុងស្រុកចំពោះទៅកាន់ការប្រកួតប្រជែងសមារណកម្មអាស៊ានឆ្នាំ 2015 ខាងមុខនេះដោយលោកនុរធីបានមានប្រសាសន៍យ៉ាងដូចនេះ
ແລະລັດຖະພາລະເຈິງເຄີຍໃນຄືຖ້າຊີຈິກາສະຫຼົບມາໄວ້ນັ້ນຄືເຈິງເຄີຍຖ້າເຈິງໃນຕາບໍາເພັຍນັ້ນບັນຕໍຖືການງານຕະລືສະຕັງດາ គឺយើងបានលើកឡើងថាក្រសួងក៏មានឆន្ទៈក្នុងការរៀបជាស្តង់ដារវិទ្យាល័យហើយពាក់ព័ន្ធទៅនឹងសមាគមគាត់ដុតដែលជើងណាគឺគាត់មានការលើកឡើងស្តង់ដារច្រើនជាលក្ខណៈជាអន្តរជាតិមកមកថែមទៀតដើម្បីចែកជូនទៅដល់សមាជិកដើម្បីជាការក្រានរំលឹកដើម្បីបរិងទៅលើសមត្ថភាពមិនឈានទៅដល់ស្តង់ដារទាំងអស់ ចំណែកលោកគឹមហាងប្រធានគ្រប់គ្រងក្រុមហ៊ុនខ្មែររៀលអេស្តេតក៏បានបញ្ជាក់ដែរថាសម្រាប់កិច្ចប្រជុំនេះបើទោះបីជាមានសមាជិករបស់សមាគមអ្នកវិទ្យាល័យនិងទីភ្នាក់ងារអចលនវត្ថុកម្ពុជាមានគំនិតបញ្ចេញនៅក្នុងកិច្ចប្រជុំខុសគ្នាក៏ដោយក៏ប៉ុន្តែគោលដៅនៅតែមួយគឺចង់ឲ្យមានសមាគមរីកចម្រើនដោយលោកបានបញ្ជាក់យ៉ាងដូចនេះ ថ្ងៃនេះខ្ញុំបានលើកឡើងពីចំណុចទីមួយដែលខ្ញុំបានលើកឡើងគឺតម្រូវឲ្យសមាជិកក្នុងសមាគមទាំងអស់ដែលជាក្រុមហ៊ុនសក្តិច្បាប់ឬទទួលទានផ្នែកដីធ្លីបង្កើតស្តង់ដារមួយទាក់ទងទីមួយតម្លៃថាយើងគួរយកតម្លៃដល់ប្រមាណក្នុងការវិនិច្ឆ័យអចលនទ្រព្យមួយកន្លែងហើយទី2គឺសមាជិកក្រុមហ៊ុនដីធ្លីទាំងអស់ត្រូវបង្កើតស្តង់ដារមួយក្នុងការយកប្រាក់កម្រៃជើងសារថាតើយើងជាសមាជិកនៃសមាជិកនៃសមាគមដីធ្លីសក្តិ
chấm bàn được làng chẳng chấm bây giờ sao mà chặt hay sân khâm tha cả chấm cái kia đường lược dọc thiệt bắt từng pí được chấm sao láng không rồi bị vỡ này cả phải chôm mà cú bây giờ tha cái phải chôm muốn ý mình toàn mình chấm là lại thế nâng trở lược dọc từ mình to nở pí khả mục tiệt và này cứ chỉ phần miền mũi tạ tôn từ nâng vì sai ở chân là trop này không có thể cả bị chia đây cái tha này cứ chỉ vì sai cái chân mũi làm bây cho rung chấm này này không cả bị vọt sẽ được cái chia nhưng khi tha bắt đầu bây chỉ bị tiệt tật cả máu nhưng chụp nơi bị ba sẽ được cái còn áo có phần tay bị phần chấm này nhưng khi tha vì sai này cứ miền tiệp được chấm ran cua các sông quan này không có thể cả bị chia đây sang tại có thể cả bị chia cứ chỉ có thể cầm phong bị vọt mũi nhưng chẳng những tất cả nơi vì sai cái chân cho room là bay áp phích bớt sẽ cái chiết chỉ muốn nâng rig lo thảm bảo cam bị chi phong đài bạn này cứ chi phần đầu miên tệ tông tận nâng nẹp vi tầm lái nâng tiếp nâng nghĩa chặt rọp nâng không bớt thế cam bị chi bạn lúc đó sẽ nhận cả nhà chỉ tìm thấy phần đầu miên đại diện trong từ ban một bị hàng khai cầm bông chân nâng vĩnh đã miên ca cả lang nơi ca tu che môi nơi ai thành đi bị anh thành tiền lá trập bang cường nơi còn lúc ở trong phố hai can đi ban cả lang cả pin một sáu mươi đi bàn đà một bị ca thuê phá hai tệ tông tận đằng cả đằng này nịp phong đái có bản đa là mình luôn đa chỉ một cái lực chấm đồn trăm nè robot sunny brain thần nè tên lá cứ bàn rồi robot hôn sáu bản đa một pì nè bằng hồ sang pì lá nó cứ đã trôi cầm đầy nên nè cạnh chẳng cần ghét mình cả phải phải hạt cà ní cứ bàn cả đá cà pì vừa đi mang bầm muối đằng đập trăm đệt tí mà sao mày ní nơi sunny brain thần nè tên lá tập bằng cống chấm đầy play cho robot trúng thật nơi không phun tí muối sừng cắt xám cơ rong cầm bông chân nặng lực hơi vì sna, Athikarong, Krong, Kompong, Chinang, Bandit.